សូមអញ្ជើញបណ្ឌិតសុនអរុសូមអញ្ជើញលើសុនដែរបងនេះមានសិកនឹងចង់អបាយបង្គំព្រះឥឡានុធិរៈជាទីគោរពសក្ការៈសូមគោរពអៃដមសំរងស៊ីប្រធានគណៈបកសង្គមជាតិប្រធានស្ដីទីគណៈបកសង្គមជាតិសូមគោរពបងប្អូនខ្មែរទាំងអស់នៅទ្វីបអឺរ៉ុបរួមនៅក្នុងពិធីនេះដែលមកពីសហរដ្ឋអាមេរិកមកបាទហើយខ្ញុំសូមសួរបងប្អូនមានការចាប់អារម្មណ៍ទេតាំងពីលោកប្រធានអង្គរាធិជាកំលីគាត់លើកឡើងអំពីសន្និសិទពិភពលោកសាខាគណៈបកសង្គមជាតិប្រចាំនៅសហរដ្ឋអាមេរិករៀបចំឡងពិធីមហោឡារិកដើម្បីអញ្ជើញលោកសំរេចស៊ីមកធ្វើជាមេដឹកនាំជាមគ្គទេសរបស់គណៈបកសង្គមជាតិឡើងវិញនោះមានអ្វីប្រែប្រួលបងប្អូនចាប់អារម្មណ៍ទេគឺគណៈបកនេះហាក់ដូចជាមានប្រលឹងប្រលះឡើងវិញបងប្អូនបាទស្វាយយើងសង្គមជាតិយើងគណៈបកសង្គមជាតិរាប់ឆ្នាំមកហើយស្ងាត់ជ្រាបស្រាប់តែគ្រាន់តែសំរេចស៊ីយល់ព្រមមកដឹកនាំដោយសារតែការគៀបសង្កត់របស់សាខាខ្មែរនៅក្រៅប្រទេសស្រាប់តែខ្មែរនៅក្នុងស្រុកពន្លឺសំឡេងបងប្អូនឃើញហេពន្លឺសំឡេងឡើងហៀនក្លាហាននិយាយអានេះទឹមចាប់ផ្ដើមទេទឹម10ថ្ងៃទេបងប្អូន3ខែ5ខែទៀតហ៊ុនសែននឹងស្គាល់រសជាតិដែលសំរេចស៊ីដែលជាអ្នកដឹកនាំស្ដេចសំរងស៊ីបងប្អូនគេឲ្យលោកគេបងរងស៊ីយើងធ្វើសក្តីសម្រាប់ចិត្តនេះត្រឹមត្រូវណាស់បងប្អូនបាទហ៊ុនសែនរកគ្រប់វិធីគិតសង្កត់រកគ្រប់វិធីបំបែកក្បាលម៉ាស៊ីនដើម្បីបំបែកប្រលឹងរបស់សង្គមជាតិសង្គមជាតិបាត់ប្រលឹងបាត់ប្រលឹងដោយសារតែគេឃុំប្រលឹងមួយនៅក្នុងគុកប្រលឹងមួយទៀតឃ្លាតឆ្ងាយពីវិទ្យាភូមិបាទបើមើលអត់មានប្រលឹងបងប្អូនយល់ថាយ៉ាងម៉េចគឺមនុស្សស្លាប់ហើយលោកគិតថាមានប្រលឹងឡើងវិញមានតែថាម៉េចគាត់ថាសង្គមជាតិចិត្តរួចឡើងវិញហើយបងប្អូនគាត់ថាសង្គមជាតិតែរួចឡើងវិញអានេះជំនឿ 100% របស់ខ្ញុំបាទបាទយកជឿយើងជឿចាប់ណាស់2ឆ្នាំកន្លងមកហ៊ុនសែនប្រើគ្រប់ល្បិចកលបណ្ដេញលោកសំរងស៊ីលោកសំរងស៊ីដើម្បីសង្គ្រោះគណបកសុខចិត្តគ្នាឈប់ពីតំណែងដើម្បីគុំឲ្យគេរំលាយគណបកដើម្បីឲ្យគណបកចូលរួមបោះឆ្នោតដើម្បីយកជ័យជំនះតែបែរជាវាមិនឲ្យយើងបោះឆ្នោតទៅទៀតវារំលាយយើងខ្ទេចខ្ទីវាចាប់លោកកឹមសុខាវាហាម118ណាវារំលាយទាំងក្រុមប្រឹក្សាគុំសង្កាត់5000តែក្នុងអំណាចដែលជាម្ចាស់ទឹកម្ចាស់ដីគេបោះឆ្នោតឲ្យជាង3លាននេះអានេះជាអំពើឃុបឃៅសាហាវណាស់បងប្អូនចឹងហើយអាលើគណៈបកសង្គមជាតិថយមួយហើយមួយទៀតថយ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 ដល់គៀនចិញ្ចាំងហើយថយទៅណាទៀតឥឡូវនេះវាធ្លាក់ទឹកសមុទ្រមហាអន្តឡង់ទឹកឬយ៉ាងម៉េចបាទចឹងហើយចាប់ផ្ដើមគណៈបកសង្គមជាតិរុយគ្រប់ឡើងវិញបំផុសឡើងវិញស្ដារទូនីតិដឹកនាំមគ្គទេសឡើងវិញឲ្យលោកសំរេចស៊ីគ្រាន់តែយើងធ្វើសន្និសិទបានមួយថ្ងៃហ៊ុនសែនប្រតិកម្មភ្លាមនៅថ្ងៃទី2ហ៊ុនសែនចាប់ដល់លេងតាមសេរីភាពសាធារណៈ
មិនខ្ចីនិយាយមួយហែងណាបងប្អូនចាំទេយ៉ាមឥឡូវនេះគាត់តែយើងចាប់ផ្ដើមវាយលុកចាប់អានអ្នកនាំពាក្យគណៈបកសុប្រជាជននិយាយថាសូមឲ្យលោកសំរេចស៊ីស្ដារវប្បធម៌សន្តិនិកបងប្អូនគេនឹងយកបានគស៊ីគេនឹងចាប់យើងជាខ្មោចហើយគេចាប់ទុកយើងជាមនុស្សបាត់គេឲ្យមានសន្តិនិកមែនទេបងប្អូនចាំមើលថាយើងសម្រេចត្រូវស្ដារសង្គមជាតិក្រកម្មភាពដែលដឹកនាំដោយអាដាមសំរេចស៊ីដើម្បីស្ដារសកម្មភាពយើងទៅមុខដើម្បីឲ្យហ៊ុនសែនដកថយហើយដកថយជាបន្តបន្តទៀតហើយយើងនឹងឆ្លើយប្រាប់ដល់លោកឯងថាមិនធ្វើមិនស្ដារស្វតតសង្គមជាមួយនែឯងខ្ញុំនឹងយកភាសាតែឯងនិយាយវិញថាឯងមិនជ័យនិយាយមកហែងជាយកណបសង្គមជាតិសហគមន៍ឯងដល់សុំនៃស៊ីបានលើកឡើងទុកឲ្យសហគមន៍ធ្វើការមួយហ៊ុនសែនទៅមនុស្សនេះអត់ចេះគោរពសន្យាឯងទាំងអស់បើអត់គោរពសន្យាអញមិនខ្ចីនិយាយមួយហែងទេបាទយើងលោកគៀបសំរេចនេះតែយើងលោកគៀបសំរេចនេះបាទអោយដល់ខំជីកន្ធមកសំពីនិទានបងប្អូនបាទឯងព្រឹងប្រាប់ហ្នឹងអើគេនេះដាក់គេនេះដាក់គេថាពួកយើងធ្វើពិធីចាំថ្ងៃ2ធ្នូ2ធ្នូហ្នឹងគឺរបស់ CPP តែគេភ្លេចរឿងមួយ2ធ្នូប្រព័ន្ធ178គីការចាប់ផ្ដើមផ្ដួលរំលំរប